បងប្អូនអរគុណនេះគឺជាបរិសដំបូងគេនៅលើពិភពលោកដែលថ្លើមធំហ៊ានបើកយន្តហោះតែម្នាក់ឯងឆ្លងកាត់មហាសមុទ្រអាត្លង់តិកដោយប្រើរយៈពេល33ម៉ោងកន្លះដោយប្រើយន្តហោះប្រភេទនេះកាលពីអំឡុងឆ្នាំ1927សេចក្តីក្លាហាននៅក្នុងការបណ្ដាក់ទុនជីវិតរបស់លោកនៅក្នុងនាមជាយុវវ័យវ័យ25ឆ្នាំដើម្បីបដូរយករង្វាន់ជាទឹកប្រាក់ប្រមាណ 25,000 ដុល្លារសហរដ្ឋអាមេរិកនេះចំនួននោះគឺជារឿងដែលគ្មាននរណាហ៊ានធ្វើឬនឹកស្មានថានឹងអាចទៅរួចនោះឡើយបងប្អូនទាំងអស់គ្នាត្បិតអីនៅក្នុងអំឡុងឆ្នាំ1927នោះអាមេរិកទើបតែចាប់ផ្ដើមមានបច្ចេកទេសនិងបច្ចេកវិទ្យាផលិតយន្តហោះប្រភេទម៉ាស៊ីនមួយបំពាក់កង្ហារពីមុខបែបនេះភាសាអង់គ្លេសគេហៅថា monoplane ជាក់ស្ដែងនៅជំនាន់ហ្នឹងគឺអត់ទាន់មានក្រុមហ៊ុនណាដែលអាចមានបច្ចេកវិទ្យាផលិតយន្តហោះឆ្លងផុតមហាសមុទ្រអាត្លង់តិកដោយមិនឈប់ចាក់សាំងនោះទេបងប្អូនអរគុណចុះសួរថាបើយន្តហោះប្រភេទនេះมันអាចមានសមត្ថភាពនៅក្នុងការហោះឆ្លងផុតមហាសមុទ្រអាត្លង់តិកពោលគឺពីទីក្រុងញូវយ៉កឆ្ពោះទៅកាន់ទីក្រុងប៉ារីសប្រទេសបារាំងតើបរិមាណនេះអាចឆ្លងកាត់មហាសមុទ្រអាត្លង់តិកដោយប្រើរយៈពេល33ម៉ោងកន្លះបានយ៉ាងដូចម្ដេចបន្តិចទៀតខ្ញុំនឹងលំអិតជូនបងប្អូនអរគុណមុននឹងខ្ញុំបន្តលំអិតរឿងនឹងជូនបងប្អូនទស្សនាខ្ញុំបាទសូមជម្រាបបងប្អូនថាសម្រាប់បងប្អូនដែលមានបញ្ហាសក់បញ្ហាទី1គឺបញ្ហាសក់ជ្រុះស្បែកក្បាលឡើងផេងកែពីសក់នឹងស្ដើងបាទចង់បដោះសក់ឡើងវិញបានលឿនបងប្អូនអាចប្រើផលិតផលសាប៊ូកសិភាព្រីមៀមដែលគេហៅថាសៃមាសពណ៌មាសហើយសម្រាប់បងប្អូនដែលឧស្សាហ៍ដូរពណ៌ញឹកញាប់បាទអ៊ុតត្រង់ឧស្សាហ៍គៀបឧស្សាហ៍កាត់ធ្វើម៉ូតអីហ្នឹងធ្វើឲ្យសក់ស្ងួតសក់បែកចុងហ្នឹងបងប្អូនអាចប្រើសាប៊ូកសិភាព្រីមៀមពណ៌ខៀវឬហៅថាសៃខៀវចាំបើសិនជាបងប្អូនចង់ដឹងពណ៌មាសបន្ថែមបងប្អូនអាចឆាតចូលពេញខ្ញុំក៏បានពេញជាព្រីមៀមក៏បានផេករបស់ភរិយាខ្ញុំក៏បានដែរបងប្អូនអរគុណបាទបងប្អូនអរគុណបរិសុទ្ធជនជាតិអាមេរិកកាំងរូនេះមានឈ្មោះថា Charles Augustus Lindbergh លោកកើតនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ1902នៅក្នុងទីក្រុង Detroit រដ្ឋ Michigan សហរដ្ឋអាមេរិកដែលមានឪពុកគឺជាសមាជិកសភា Charles Lindbergh ត្រូវបានគេស្គាល់ថាគឺជាយុវវ័យឈាមរាវដែលមានទេពកោសលខ្លាំងផ្នែកមេកានិកបងប្អូនអរគុណអ្វីដែលសំខាន់នៅក្នុងអំឡុងទសវត្សឆ្នាំ1920នៅក្នុងសហរដ្ឋអាមេរិកនិងនៅក្នុងបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់អឺរ៉ុបនឹងបច្ចេកវិទ្យាយន្តហោះផលិតយន្តហោះការស្រាវជ្រាវយន្តហោះហ្នឹងគឺចាប់ផ្ដើមពុះកជ្រោលខ្លាំងនៅក្នុងអំឡុងទសវត្សហ្នឹងចឹងហើយទើបធ្វើឲ្យ Charles Lindbergh ហ្នឹងគឺមានអារម្មណ៍ថាចាប់ផ្ដើមចាប់ចិត្តលើវិស័យហោះហើរអាកាសចរកតានឹងហើយទើបធ្វើឲ្យ Charles Lindbergh សម្រេចចិត្តគឺចូលរៀនមហាវិទ្យាល័យផ្នែកវិស្វកម្មណាគឺមកចូលរៀនផ្នែកជំនាញបើកយន្តហោះនៅក្នុងអំឡុងឆ្នាំ1920ហ្នឹងហើយគាត់បានទៅរៀនជំនាញបើកយន្តហោះនៅក្នុងរដ្ឋ Nebraska នៅពេលដែលរៀនចប់នៅក្នុងអំឡុងឆ្នាំ1923ដោយសារតែឪពុកគាត់ជាសមាជិកសភារៀងធូធាដែរគាត់ក៏បានសំលុយឪពុកដើម្បីទិញយន្តហោះប្រភេទនេះបងប្អូនអរគ្នាយន្តហោះហ្នឹងគេហៅថា The Curtiss JN4 Jenny ដែលជាយន្តហោះនិយាយទៅថាយន្តហោះជាជុះសល់ពីសម័យសង្គ្រាមលោកលើកទី1តាមខ្ញុំសាច់ជ្រាវយន្តហោះហ្នឹងមានតម្លៃខ្ទង់ប្រមាណ4000ដុល្លារសហរដ្ឋអាមេរិកដែលក្រុមហ៊ុន The Curtiss ទីនឹងបានដាក់លក់ឲ្យសាធារណជនអាចទិញបានណាបងប្អូនប៉ុន្តែគាត់ថាការពីគាត់ទិញគឺគេអាចបានបញ្ជាក់ថាគាត់ទិញថ្មីឬក៏ទិញមកតាក់ទេកាលហ្នឹងចេះបើកយន្តហោះទិញយន្តហោះនឹងបាន Charles Lindbergh ក៏បែកកំណត់
បើកយន្តហោះដើម្បីសម្ដែងជា show ឲ្យសាធារណជនមើលនៅតាមបណ្ដារដ្ឋផ្សេងៗនៅក្នុងសហរដ្ឋអាមេរិកភាសាអង់គ្លេសគេហៅថា barnstorming barnstorming ហ្នឹងគឺជាការសម្ដែងដូចយើងសម្ដែងសៀករហាសកម្មប៉ុន្តែជំនាន់ហ្នឹងគឺគាត់សម្ដែងដោយប្រើយន្តហោះបើកយន្តហោះឆាបលិចឆាបកើតហើយមានបច្ចេកទេសផ្សេងៗច្រើនទៀតដើម្បីបង្ហាញទៅសាធារណជនឲ្យសាធារណជនគេឧបត្ថម្ភលុយអីចឹងទៅបងប្អូនអរគ្នាបាទក្រោយពីធ្វើបែបហ្នឹងបានមួយរយៈ challenge គាត់គិតថាបើសិនជាចង់ប្រជានាញចំណេះដឹងបើកយន្តហោះនឹងកាន់តែខ្លាំងគឺតលចូលនៅក្នុងវិស័យកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកកត្តានឹងធ្វើឲ្យគាត់បានសម្រេចចិត្តចូលបម្រើកងទ័ពអាកាសហើយសិក្សាអំពីជំនាញការបើកយន្តហោះចម្បាំងជាអ្នកជំនាញបើកយន្តហោះប៉ុន្តែគាត់នៅជាគេហៅថាតបបំរុងអត់ទាន់មានយន្តហោះអីបើកសកម្មអីនៅពេលហ្នឹងទេកត្តានឹងហើយទើបធ្វើឲ្យគាត់បានសម្រេចចិត្តទៅធ្វើការឲ្យក្រុមហ៊ុនឯកជនដែលក្រុមហ៊ុននោះមានឈ្មោះថា Robertson Aircraft Corporation គាត់ធ្វើជា pilot អ្នកបើកយន្តហោះដឹកប្រៃសណីនិយាយចំគេហៅយន្តហោះប្រៃសណីនៅពេលដែលគាត់ចាប់ផ្ដើមបើកយន្តហោះប្រៃសណីដឹកចឹងហើយទើបធ្វើឲ្យគាត់ចាប់ផ្ដើមមានបទពិសោធន៍នៅក្នុងការបើកយន្តហោះនឹងការតែស្ទាត់ជំនាញជាងមុនគឺគាត់បើកកាត់អាកាសធាតុភ្ជាល់ខ្យល់ភ្ជុះភ្លៀងអីមិនក៏គាត់ធ្លាប់បើកកាត់ដែរបងប្អូនអរគ្នាចឹងហើយធ្វើឲ្យគាត់នឹងស្ទាត់ជាមួយយន្តហោះនឹងខ្លាំងនៅក្នុងអំឡុងទសវត្សរ៍ពេលហ្នឹងបងប្អូនអរគ្នានៅអាមេរិកគេមានពានរង្វាន់មួយពានរង្វាន់ហ្នឹងគេហៅថា Otek Prize បង្កើតឡើងដោយលោក Raymond Otek ដែលជាអ្នកជំនួញជនជាតិបារាំងសញ្ជាតិអាមេរិកគឺជាម្ចាស់សណ្ឋាគារដ៏ល្បីល្បាញនៅទីក្រុង New York នេះជំនាន់ហ្នឹងគាត់បានបង្កើតពានរង្វាន់ហ្នឹងឡើងដោយផ្ដល់ទឹកប្រាក់ចំនួន 25,000 ដុល្លារសហរដ្ឋអាមេរិកដល់អ្នកក្លាហានរូបណាដែលអាចបើកយន្តហោះឆ្លងកាត់មហាសមុទ្រអាត្លង់តិកពោលគឺបើកចេញពីទីក្រុង New York សហរដ្ឋអាមេរិកឆ្លងមហាសមុទ្រអាត្លង់តិកចុះចតនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងនៅក្នុងទ្វីបអឺរ៉ុបបងប្អូនអរគ្នាលក្ខខណ្ឌគឺថាបើកយន្តហោះឆ្លងកាត់ឲ្យផុតដោយមិនចុះចាក់សាំងគឺអត់ឲ្យឈប់ទេគឺបើកតែម្ដងទៅឲ្យដល់ចុះចតនៅក្នុងទីក្រុងប៉ារីសបានព្រោះយន្តហោះអីក៏បានដែរជំនាន់ហ្នឹងបងប្អូនអរគ្នាហើយពានរង្វាន់ 25,000 ដុល្លារនេះជំនាន់ហ្នឹងវាស្មើប្រហែលជា 450,000 ដុល្លារនេះអំឡុងឆ្នាំ 2024 នេះអានឹងមកគិតតាមអតិផរណាបងប្អូនបាទមែនទេទៅពានរង្វាន់ហ្នឹងបង្កើតតាំងពីអំឡុងឆ្នាំ 1919 ហើយមានអ្នកព្យាយាមចង់បានរង្វាន់ហ្នឹងច្រើនណាស់បងប្អូនអរគ្នាអ្នកខ្លះគឺបង្កើតក្រុមបង្កើតអីហ្នឹងទៅដើម្បីកែច្នៃយន្តហោះព្យាយាមសហការជាមួយនឹងក្រុមហ៊ុនផលិតយន្តហោះមានអ្នកខ្លះព្យាយាមសាកល្បងទៅសាកល្បងអត់បានជោគជ័យទៅជួនកាលអ្នកខ្លះបាត់បង់ជីវិតទៀតផងមិនទាន់បានហោះឆ្លងកាត់មហាសមុទ្រអាត្លង់តិកទេប៉ុន្តែកែច្នៃយន្តហោះខ្លាំងពេកទៅខុសចែកទេទៅគួរថ្នាក់ទោះអីចឹងទៅ Challenberg ឯណេះវិញដោយសារតែស្ទាត់ជំនាញនៅក្នុងការបើកយន្តហោះធ្វើការជាអ្នកបើកយន្តហោះប្រៃសណីហ្នឹងស្រាប់តែចាប់អារម្មណ៍ដែរដល់ពេលចឹងទៅ Challenberg ហ្នឹងគាត់ក៏បែកកំណត់ដើរគៀងគោបបួលអ្នកមានធនធាននៅក្នុងទីក្រុង San Luis ហ្នឹងដើម្បីឲ្យជួយគាត់ជួយហ្នឹងគឺនៅក្នុងន័យជួយរកតែងយន្តហោះដើម្បីយកមកកែច្នៃបន្ថែមដល់ពេលចឹងទៅគាត់រកបានមែនបងប្អូនអរគ្នាមានក្រុមហ៊ុនមួយឈ្មោះថា Ryan Aeronautical Company គឺជាក្រុមហ៊ុន airline នៅក្នុងទីក្រុង San Diego ហើយក្រុមហ៊ុន Ryan Aeronautical Company នឹងក៏បានផ្ដល់យន្តហោះមកគ្រឿងដល់ Challenger នឹងហើយយន្តហោះនឹងគឺជាយន្តហោះ model Ryan M2 ជាប្រភេទយន្តហោះដែលប្រើការសម្រាប់ដឹកប្រៃសណីនឹងឯងបងប្អូនអរគ្នាបាទដឹកសបុតដឹកអីនឹងមែនទេតើបើតាមស្ពេករបស់យន្តហោះប្រភេទ Ryan M2 នឹងគឺហោះបានចម្ងាយខ្ទង់ល្បាក់ប្រមាណ900គីឡូឯងបងប្អូនអរគ្នាអានឹងគឺហោះបានឆ្ងាយបំផុតដែរប៉ុន្តែ Challenberg ដោយសារតែខ្លួនមានជំនាញស្ទាត់ជំនាញនៅក្នុងការបើកយន្តហោះគាត់ក៏បានសហការជាមួយនឹង engineer វិស្វករមួយផ្សេងទៀតដើម្បី modify កែច្នៃយន្តហោះនឹងឡើងវិញមានដូចជាការធ្វើស្លាបនឹងឲ្យធំជាងមុនធ្វើអា reservoir សាំងនឹងឲ្យវាច្រើនដាក់ឲ្យពេញជាងមុនឲ្យខ្លាំងជាងមុន
កាត់បន្ថយរបស់អត់ចាំបាច់ចាញ់ហើយធ្វើឲ្យតួយន្តហោះទាំងមូលនឹងគឺអាចផ្ទុកសាំងបានកាន់តែច្រើនកាន់តែល្អហើយម៉ាស៊ីនយន្តហោះគឺត្រូវតែជាម៉ាស៊ីនយន្តហោះដែលខ្លាំងអាចហោះបានលឿនហោះបានខ្ពស់អញ្ចឹងបងប្អូនបាទក្រោយពីមួយរយៈពេលទៅគាត់ហើយនឹងក្រុមការងាររបស់គាត់ក៏បានច្នៃយន្តហោះនឹងបានសម្រេចគាត់ដូរឈ្មោះពី Ryan M2 នឹងដាក់ទៅជា The Spirit of San Luis គាត់ដាក់ឈ្មោះយន្តហោះនឹងគឺដើម្បីជាការគេថាអរគុណដល់អ្នកដែលនៅក្នុងទីក្រុង San Luis នឹងដែលជួយគាត់នៅក្នុងគម្រោងរបស់គាត់នឹងឯងនៅចុងខែមេសាឆ្នាំ1927ក្រោយពីសម្រេចសម្រួលយន្តហោះនឹងបានជោគជ័យហើយគាត់ក៏បានហោះសារល្បងពីទីក្រុង San Diego រដ្ឋ California នឹងហោះឆ្លងមកនេះទីក្រុង New York នេះដែលមានចម្ងាយប្រមាណ4400គីឡូម៉ែត្រហើយគាត់បានចំណាយពេលហោះ21ម៉ោងនិង40នាទីពេលហោះចឹងទៅធ្វើឲ្យគាត់ដឹងថាអូគាត់គួរត្រៀមខ្លួនមិនដើម្បីអាចហោះឆ្លងផុតមហាសមុទ្រអាត្លង់ទិកដែលឆ្ងាយជាងនឹងទៀតរហូតមកដល់ថ្ងៃទី20ខែឧសភាឆ្នាំ1927នៅវេលាម៉ោង 7:52 នាទីព្រឹក Charlenberg ហើយនឹងយន្តហោះ The Spirit of San Luis នឹងបានចេញដំណើរពី Ville Roosevelt នៅជាយក្រុង New York ហោះឡើងទៅលើមេឃតែម្នាក់ឯងឆ្ពោះទៅកាន់ទីក្រុង Paris ប្រទេសបារាំងដែលមានចម្ងាយប្រមាណ5,790 គីឡូម៉ែត្រដោយត្រូវឆ្លងកាត់មហាសមុទ្រអាត្លង់ទិកបងប្អូនអរគ្នាបងប្អូនសាកសម័យមើលថាយន្តហោះមួយដែលត្រូវឆ្នៃថ្មីឡើងវិញហោះឡើងទៅតែម្នាក់ឯងហើយបើកកាត់មហាសមុទ្រដ៏ធំល្វឹងល្វើយចម្ងាយរាប់ពាន់គីឡូម៉ែត្រតែម្នាក់ឯងនៅក្នុងឯកសារដែលគេបានចងក្រងទុកបងប្អូនអរគ្នាគេបាននិយាយថាយន្តហោះទាំងមូលហ្នឹងគឺផ្ទុកសាំងសង្គ្រប់កន្លែងសម្បីតាតាប់លោកខាងមុខកន្លែងបើកយន្តហោះហ្នឹងក៏មានស្តែនសាំងដែរចេញពីពេលព្រឹកហោះកាត់ពេលថ្ងៃអត់អីទេអាអីគឺពេលយប់គឺកណ្ដោចកណ្ដែងមើលអត់ឃើញទេបងប្អូនអរគ្នាហោះទៅទាំងកដាលមហាសាគរហ្នឹងក្រោយពីហោះបានជាង20ម៉ោងគាត់ចាប់ផ្ដើមងយដេកទន់ខ្លួនប៉ុន្តែអត់ហ៊ានដេកទេព្រោះអីបើសិនជាហ៊ានតែដេកឬក៏មានកំហុសបច្ចេកទេសណាមួយកើតឡើងគឺដឹងថាត្រូវឆ្លាមស៊ីហើយនៅក្នុងមហាសមុទ្រអាត្លង់ទិកម្នាក់ឯងឯកោដល់ពេលហើយគេបានសរសេរថាគាត់ងងុយខ្លាំងមែនតើដល់ថ្នាក់ដេកអង្គុយបិទភ្នែកមកផ្លែតផ្លែតហ្នឹងណាគឺធ្វើឲ្យគាត់រៀងវែងស្មើសម័យឃើញនេះឃើញនោះអញ្ចឹងណាបងប្អូនពេលបើកយន្តហោះហ្នឹងឯងក្រោយពីចំណាយពេល33ម៉ោងនឹង30នាទី Charlenberg ពិតជាអាចធ្វើបានមែនបងប្អូនអរគ្នាសេចក្តីក្លាហានរបស់គាត់ហ្នឹងត្រូវបានសារព័ត៌មាននៅក្នុងតំបន់អឺរ៉ុបហ្នឹងចុះផ្សាយប្រងព្រឹត្តល្បីតតគ្នាអីចឹងទៅធ្វើឲ្យនៅក្នុងទីក្រុងប៉ារីសនោះប្រទេសបារាំងមនុស្សផ្អើលចាំទទួលគាត់ចាំមើលយន្តហោះរបស់គាត់ថាតើអាចចុះចតបានជោគជ័យអត់អញ្ចឹងបងប្អូនបាទជាលទ្ធផលបងប្អូនទាំងអស់គ្នាគេបានប៉ាន់ស្មានថាមនុស្សយ៉ាងហោចមក150,000នាក់នៅរងចាំចាំមើលណាចាំមើលថា Charlenberg នឹងចោះចតយន្តហោះហ្នឹងក្រោយពីបានកលឹងចោះកលឹងឡើងតិចហើយមានអារម្មណ៍រៀងភ្លឺស្វាងរៀងមមជាងមុនហើយគាត់រៀងមានក្តីសង្ឃឹមគាត់ក៏បានព្យាយាមចោះចតយន្តហោះហ្នឹងបានដោយជោគជ័យនៅក្នុងពលានយន្តហោះ Le Bourget Airport នៅក្នុងទីក្រុងប៉ារីសនៅវេលាម៉ោងប្រហែល 10:24 នាទីយប់ហើយពេលដែលគាត់ចោះពីយន្តហោះមកគឺមានមនុស្សច្រើនមែនទែនចាំសារគមគាត់ឲ្យគេលើកគាត់ឡើងទូលើក្បាលចាត់ទុកថាជាវីរៈបុរសទី1នៅលើពិភពលោកដែលអាចធ្វើរឿងនឹងបានជោគជ័យមកដល់ត្រឹមហ្នឹងបងប្អូនសួរថាចុះធ្វើម៉េចបានអាចជឿថាបរិសម្នាក់ហ្នឹង Charlenberg ហ្នឹងអាចបើកយន្តហោះឆ្លងកាត់មហាសមុទ្រអាត្លង់ទិកដោយមិនចោះចាក់សាំងតាមពិតគេមានបច្ចេកទេសរបស់គេបងប្អូនអរគ្នាគេមានសៀលរបស់គេនៅកន្លែងចាក់សាំងគេត្រួតពិនិត្យទៅពេលដែលគាត់ចោះចតទៅយន្តហោះហ្នឹងគឺ
អាស៊ីលហ្នឹងគឺវាអត់មានបែកបាក់បានន័យថាយន្តហោះហ្នឹងគឺអត់មានការចោះចាក់សាំងហើយគេមានឧបករណ៍មួយទៀតដែលគេវាស់ថាពេលដែលយន្តហោះហ្នឹងហោះទៅគឺអត់មានអីប្រែប្រួលអត់មានអីផ្លាស់ប្ដូរអញ្ចឹងបងប្អូនឧបករណ៍ហ្នឹងគឺគេមានបច្ចេកទេសគេសម័យហ្នឹងគឺពិបាកបញ្យល់បងប្អូនអរគ្នាអញ្ចឹងហើយទៅគេសន្និដ្ឋានថាវាគឺជាកំណត់ត្រាប្រវត្តិសាស្ត្រនៅលើពិភពលោកក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដែលមនុស្សអាចហោះបានហោះឆ្លងកាត់មហាសមុទ្រអាត្លង់តិកដោយអត់មានឈប់ទេបងប្អូនអរគ្នារយៈពេល33ម៉ោងកន្លះដល់ពេលហ្នឹងគាត់ក៏បានខ្លាយទៅជួបបុគ្គលដល់3បំផុតនៅទូទាំងសហរដ្ឋអាមេរិកនិងនៅតំបន់អឺរ៉ុបហើយគាត់ទទួលបានប្រាក់រង្វាន់ 25,000 ដើម្បីយុទ្ធច័យជាមួយនឹងក្រុមការងាររបស់គាត់ហើយក្រោយពីបំពេញការងារទស្សនកិច្ចនៅក្នុងតំបន់អឺរ៉ុបមួយរយៈគាត់ក៏បានត្រឡប់ទៅសហរដ្ឋអាមេរិកវិញដោយនាំយន្តហោះរបស់គាត់ទៅជាមួយតាមរយៈការជិះនាវាចម្បាំង USS Memphis ហើយនៅពេលទៅដល់អាមេរិកបងប្អូនអ្នកគ្នាគឺថាស្វាគមន៍គាត់ជាវីរៈបុរសដែលនាំមុខមាត់អាមេរិកឲ្យខ្ពង់ខ្ពស់បងប្អូនអ្នកគ្នាគឺជាជនជាតិអាមេរិកាំងដែលបំបែកកំណត់ត្រាប្រវត្តិសាស្ត្រដែលគ្មានមនុស្សលោកណាអាចធ្វើបាននាជំនាន់ហ្នឹងឯងបងប្អូនអ្នកគ្នាកត្តាហ្នឹងទៅទើបធ្វើឲ្យរដ្ឋាភិបាលអាមេរិកលើកស្ទួយគាត់ហើយឲ្យគាត់នឹងដើរតួទៅជា Brand Ambassador ធ្វើដំណើរនៅជុំវិញសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនដើម្បីជាការថាកម្មវិធីសប្បុរសធម៌ចែកមលែកបបពិសោធន៍លុះរហូតដល់ឆ្នាំ1928គាត់ក៏បានបរិច្ចាគយន្តហោះហ្នឹងទៅឲ្យវិទ្យាស្ថាន Smithsonian ដើម្បីរក្សាទុកនៅសារមន្ទីរ National Air and Space Museum នៅក្នុងរដ្ឋធានី Washington រហូតដល់សប្តាហ៍ថ្ងៃនឹងឯងបងប្អូនអរគុណនៅក្នុងអំឡុងឆ្នាំ1929 Charles Lindbergh ក៏បានរៀបការហើយគាត់ក៏មានកូនប្រុសហើយនៅក្នុងអំឡុងឆ្នាំ1932គាត់ក៏បានជួបរឿងដ៏សោកសៅគឺថាកូនប្រុសអាយុ20ខែរបស់គាត់ត្រូវបានគេចាប់ចម្រិតហើយនឹងធ្វើឃាតហើយគាត់ចំណាយពេលចំណាយថវិការាប់ខែទើបអាចរកឃើញសាកសពរបស់កូនគាត់នៅសល់តែឆ្អឹងឯគេកប់ចឹងណាបងប្អូនអរគ្នាហើយក្រោយពីបាត់បង់កូនប្រុសនឹងមកគឺគាត់ក៏ព្យាយាមរស់នៅដោយស្ងប់ស្ងាត់ហើយគាត់ត្រូវបានគេស្គាល់ថាជាអ្នកដែលប្រឆាំងមិនអោយអាមេរិកចូលរួមនៅក្នុងសង្គ្រាមលោកលើកទី2ទេហើយគាត់ក៏ត្រូវបានគេចោទប្រកាន់ថាជាអ្នកគាំទ្រលទ្ធិណាស៊ីអីអីចឹងទៅចុងក្រោយមកគាត់ក៏បានចូលទៅបម្រើកងទ័ពវិញរហូតដល់ឆ្នាំ1974គាត់ក៏បានបាត់បង់ជីវិតដោយសារជំងឺមហារីកនៅក្នុងផ្ទះស្ងប់ស្ងាត់នៅក្នុងរដ្ឋហាវ៉ៃបងប្អូនអរគ្នាខ្ញុំលើករឿងរ៉ាវនឹងមកគឺបន្តអំពីប្រវត្តិនៃការផលិតយន្តហោះវីដេអូមុននេះអំឡុងឆ្នាំ1920ជាងនឹងបច្ចេកវិទ្យាយន្តហោះនៅក្នុងសហរដ្ឋអាមេរិកនិងនៅក្នុងតំបន់អឺរ៉ុបគឺចាប់ផ្ដើមមានការប្រកួតប្រជែងគ្នាខ្លាំងមែនទែនហើយក៏រីកចម្រើនខ្លាំងដែរមនុស្សគេប្រជាជនគេនាជំនាន់ហ្នឹងគេចាប់ផ្ដើមស្រាវជ្រាវបង្កើតរបបកំហើញថ្មីថ្មីខ្លាំងមែនទែនហើយមនុស្សក៏ខ្លះហានខុសរបៀបដែរពេលហ្នឹងបងប្អូនឃើញថានៅសុកសុកហេតុអីបានជាត្រូវជាយន្តហោះឆ្លងកាត់មហាសមុទ្រអាត្លង់តិកតាមម្នាក់ឯងព្រោះរយៈពេល33ម៉ោងជាងប៉ុន្តែការដែលគាត់ធ្វើបែបនេះបានជំរុញឲ្យយុវជនរបស់អាមេរិកនាជំនាន់ហ្នឹងចាប់ផ្ដើមនាំនាវពុះកជ្រោលចង់ចេះចង់ដឹងលើវិស័យអាកាសចរនាំគ្នាដាក់ពាក្យចូលរៀនបើកយន្តហោះច្រើនមែនទែនដែលធ្វើឲ្យអ្នកជំនាញបើកយន្តហោះរបស់សហរដ្ឋអាមេរិកហ្នឹងគូរីកចម្រើនតាំងតែពីអំឡុងទសវត្សឆ្នាំ1920ជាងគឺគេសម្បូរអ្នកបើកយន្តហោះរួចបាត់ទៅហើយបងប្អូនអរគ្នាវាជារឿងមួយដែលយើងគួរឲ្យស្ងើចសរសើរថាជាតិសាសន៍ហ្នឹងមនុស្សនៅក្នុងប្រទេសហ្នឹងគឺពិតជាហ៊ានពិតជាក្លាហានពិតជាពូកែដែលអាចបង្កើតបច្ចេកវិទ្យាថ្មីៗធ្វើឲ្យយើងអាចប្រើប្រាស់បានដូចគេដែរ